ទូកំប៉ុងទៅប្រកេះយាយនោះតំកោសក់រួចណា ស្រាប់តែថាសេរីសួស្ដី សេរីសួស្ដី យាយក៏ថាសេរីប្រកាច់ទេ ពោក្បាលអញហើយណា។ អញ្ចឹងត្រង់ចំណុចហ្នឹង វាមិនមែនស្ថិតនៅលើផ្លែឈើទាំងអស់ហ្នឹងទេ តែព្រោះសេរីសួស្ដីហ្នឹងវាកើតពីការប្រព្រឹត្តល្អដោយកាយ ដោយវិចារ ដោយចិត្តផងដែរ ទើបឈ្មោះថាសេរីសួស្ដី ទាំងជាជ័យមង្គល ទាំងដូចជាការប្រាថ្នាបាននៅរូបសម្បត្តិហ្នឹងក៏ជាសេរី ការប្រាថ្នាបានឋានៈបុណ្យស័ក្តិអីហ្នឹងក៏ជាសេរី ទ្រព្យសម្បត្តិអីក៏ជាសេរី ផ្ទះសម្បែងអីហ្នឹងក៏ជាសេរី វាជាការល្អប្រសើរទាំងសម្រាប់ជីវិតរបស់យើងនឹង។ យ៉ាងណាមិញយើងដឹងហើយ កាលពីម្សិលមួយថ្ងៃអី មនុស្សនាំគ្នាផ្អើលគ្រប់ប្រទេស ក៏ដូចជាគ្រប់ខេត្ត រហូតដល់ល្បីទៅដល់ប្រសង់វៃក្អមម៉ោង12ខែ12 2012ទៅទៀតហើយ គិតថាសេរីសួស្តីហ្នឹងនៅត្រង់វៃក្អមហ្នឹងណា។ ហើយយើងគិតមើលរឿងទង្វើរបៀបហ្នឹងហើយ គិតថាសេរីសួស្តីនៅថ្ងៃ12ខែ12ហ្នឹង ឥឡូវចាំមើលបន្តិចទៀតទៅ ជាអ្នកការថ្ងៃ12ខែ12ហ្នឹងលេងគ្នាអត់? ហើយបើលេងគ្នាទេ អត់តមានសេរីទេណាបងពេជ្រណា។ វាមិនមែនស្ថិតនៅថ្ងៃ12ហ្នឹងទេ តែហើយបើសិនជាគិតថាថ្ងៃ12ល្អ ខែ12ល្អ ឆ្នាំ2012ល្អ អាត្មាបបួលលោកសឹកយកប្រពន្ធអស់ហើយ មិនមែននៅអញ្ចឹងទេ តែវាមិនមែនស្ថិតនៅថ្ងៃ12ខែ12ឆ្នាំ2012ហ្នឹងហើយ។ ចឹងហើយបានជាម្សិលមួយថ្ងៃហ្នឹង មើលញាតិមើលគ្រោះថ្នាក់ចរាចរណ៍សម្បើមកពីថ្ងៃ12ខែ12ហ្នឹងមើលទៅ ឬក៏មិនមែនតែថ្ងៃហ្នឹងទេ។ អញ្ចឹងហើយរឿងហ្នឹងដែលយើងត្រូវគិតទាំងអស់គ្នាអំពីណា ផ្ទះល្អលំអម្ចាស់ហ្នឹងវាល្អហើយ តែរឿងផ្ទះហ្នឹងកាលណាដែលម្ចាស់ល្អទៅផ្ទះល្អដែរ តែបើផ្ទះមិនល្អ ម្ចាស់មិនល្អ ក៏ផ្ទះហ្នឹងក៏វាអត់ល្អដែរ វាអាស្រ័យនឹងគ្នាដែរ។ កាលណាដែលយើងល្អហើយ ផ្ទះរបស់យើងក៏ល្អ ព្រមទាំងទេវតា ព្រោះផ្ទះដែលយើងចាប់ផ្ដើមធ្វើហើយ ឬក៏បំរុងនឹងធ្វើហ្នឹង ក៏ពពួកទេវតាទាំងគេមកនៅថែរក្សានៅលំនៅឋានរបស់យើងនេះណា។ ហើយថែរក្សានៅលំនៅឋានរបស់យើងនេះសោតទៀត ទេវតាហ្នឹងមិនមែនសុទ្ធតែទេវតាសមាទិដ្ឋិណា ទេវតាហ្នឹងក៏ទេវតាខ្លះជាមិច្ឆាទិដ្ឋិ ទេវតាខ្លះជាទេវតាសមាទិដ្ឋិទៅ។ ចឹងហើយបានជាឱកាសល្អដែលយើងបានធ្វើសេចក្តីល្អហ្នឹង ដើម្បីផ្ដល់នៅសេចក្តីសុខតាមរយៈដែលយើងបានធ្វើហ្នឹង ឧទ្ទិសឲ្យទេវតាហ្នឹងដែរ។ ហើយកាលណាដែលយើងឧទ្ទិសឲ្យទេវតាហ្នឹង ទេវតាហ្នឹងក៏ទទួលតែព្រមអនុមោទនាជាមួយយើង ជ្រះថ្លា យើងសប្បាយចិត្ត យើងរីករាយ តែប្រព្រឹត្តទៅនៅក្នុងសន្តាននៃចិត្តដោយល្អ ដែលយើងចេះផ្ដល់សេចក្តីសុខឲ្យអ្នកដទៃតាមអ្វីដែលខ្លួនមាន។ កាលណាដែលយើងរៀនរស់នៅអនុគ្រោះសេចក្តីសុខសេចក្តីល្អដល់អ្នកដទៃហ្នឹង វាជារឿងមួយល្អបំផុតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានពោលសរសើរតែនៅក្នុងប្រសូតមួយ ព្រះអង្គសម្ដែងថា មនាលភិក្ខុទាំងឡាយ បុគ្គលជាបណ្ឌិតណា តែងតែប្រកបរឿយរឿយនៅការគិតអំពីខ្លួនឯងដើម្បីបានប្រយោជន៍ជាសុខ ហើយការគិតអំពីអ្នកដទៃឲ្យរួចចាកពីសេចក្តីទុក្ខនោះទៅជាមនុស្សល្អនឹង ព្រះអង្គសម្ដែងអញ្ចឹងទៅ។ យ៉ាងណាមិញអ្វីដែលយើងបានធ្វើមកហ្នឹង ក៏វាជារឿងត្រឹមត្រូវហើយ តែសម្រាប់ជីវិតជាប្រកដីដែលអ្នកដទៃគេនឹកស្មានមិនដល់ តែយកពិធីឡើងគេហដ្ឋាននឹងទៅជាពិធីមួយសប្បាយចិត្តរីករាយ តែដោយការបរិភោគទឹកស្រវឹងអីទៅ របែងរបាំអីទៅ រហូតដល់ព្រះរដ្ឋបាលថៃដែលលោកបានសម្ដែង អាត្មាឃើញមនុស្សច្រើនណាស់នៅក្នុងលោកនេះដែលជាអ្នកធ្វើទាន តែជាបុគ្គលធ្វើទានមិនប្រកបដោយបញ្ញា អានលោកសម្ដែងអញ្ចឹង។ យ៉ាងណាមិញអ្វីដែលយើងបានឃើញតាមសេចក្តីពិតក្នុងដំណើរជីវិតនេះ ដែលយើងគិតថាជីវិតរបស់យើងមានប្រមាណតិចតួចណាស់ ដែលយើងត្រូវទំនុកបំរុងផ្ដល់សេចក្តីសុខឲ្យខណ្ឌហ្នឹង បន្តិចទៀតទៅយើងត្រូវបែកធ្លាយនៅខណ្ឌនេះ។ តែអ្វីដែលយើងយកទៅនឹងសំដៅទៅលើកុសលធម៌ឯណាដែលជាបច្ច័យដែលជាហេតុដើម្បីឲ្យបានសេចក្តីសុខហើយឯរឿងផ្ទះសម្បែងដែលយើងទទួលបានក្នុងជាតិនេះមិនមែនយើងទទួលបានតែជាតិនឹងជាតិដតីអត់បានទេពីព្រោះយើងបានបណ្ដុះពូជឬក៏ហេតុដើម្បីឲ្យបានសុខហើយវាបានសុខហើយប៉ុន្តែគ្រាន់តែថារឿងនៅក្នុងលោកនេះដែលយើងត្រូវលះបង់ច្រើនណាស់ហើយតែប្រពន្ធកូនអីក៏យើងធ្លាប់លះបង់ណាហើយទ្រព្យសម្បត្តិអីក៏យើងធ្លាប់លះបង់មកសម្បើមទៅណាហើយរឿងនៅក្នុងវដ្តសង្សារហ្នឹងវាអញ្ចឹងតែហើយយើងមិនអាចទៅបង្កប់បញ្ជារឿងនៅក្នុងលោកនេះឲ្យតាមចិត្តដែលយើងចង់បានទេតែពីព្រោះអ្វីក៏ដោយនៅក្នុងលោកនេះវាគ្រាន់តែជាបរមត្តធម៌ទេហើយបើដឹងថាជាបរមត្តធម៌ហ្នឹងយើងគិតពិចារណាមើលបើបរមត្តធម៌ហ្នឹងវាអត់មានអីជាយើងផងហ្នឹងវាគ្រាន់តែជាចិត្តចេតសិកនឹងរូបហ្នឹងរឿងអីដែលយើងទៅទាស់ចិត្តរឿងចិត្តចេតសិកនឹងរូបនេះហើយចិត្តចេតសិករូបនេះវាជាបរមត្តធម៌ណាសំខាន់ទៅទៀតគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបើអ្នកទាំងឡាយដឹងថាគ្រាន់តែជាចិត្តចេតសិករូបត្រូវអប់រំចិត្តឲ្យល្អការដែលអប់រំចិត្តល្អហើយណាជាហេតុនាំឲ្យបាននូវសេចក្តីសុខព្រះអង្គសម្ដែងតែចិត្តតាំងគុតតាំងសុខាវហੰចិត្តតាំងតន្តតាំងសុខាវហੰចិត្តដែលគេគ្រប់គ្រងបានហើយនាំមកនូវសេចក្តីសុខចិត្តដែលគេទូលមានបានហើយនាំមកនូវសេចក្តីសុខហើយអាត្មាចេះតែគិតមើលទៅកន្លែងផ្សេងអីឃើញណែមានផ្ទះធំមានលំនៅឋានធំនឹងចេះតែគិតថាដល់ផ្ទះធំអញ្ចឹងគេបានសេចក្តីសុខអត់ណោះស្លុកលើចិត្តណាអញ្ចឹងសូមឲ្យធំទៅដោយលំនៅឋានក៏ដោយណាបងណាសូមឲ្យសុខចិត្តកាលណាដែលបើចិត្តបានសុខហើយឈ្មោះថាយើងបានសុខហើយកាលណាដែលយើងមិនបានគ្រប់គ្រងអប់រំចិត្តដើម្បីឲ្យព្រមតាមការពិតទេក្រែងលុយចិត្តហ្នឹងវាអត់បានសេចក្តីសុខអញ្ចឹងសូមឲ្យផ្ទះលំនៅឋានហ្នឹងធំពងពោះតែសូមឲ្យចិត្តហ្នឹងក៏ដូចគ្នារស់នៅជាសុខដោយការគ្រប់គ្រងនិងការអប់រំទូមានចិត្តជាសំខាន់នោះគឺការចេះយល់អធ្យាស្រ័យគ្នាតែទៅជាការល្អហើយជាបច្ច័យនាំឲ្យបានសេចក្តីសុខសូមអនុមោទនាណាខ្ញុំកណាបានប៉ុណ្ណឹងតែខ្វះខាតអីគុណចាស់ជួយពេញបន្ថែមដំណើរនឹកឃើញព្រះអង្គលំសុភាពលោកពលមិញថាបងសុកពិសិដ្ឋហ្នឹងដោយសារ